ស дый អ្នកទាំងអស់គ្នាបើសិនជាសួរថាធ្លាប់ញ៉ាំកលានអត់ប្រហែលជាភាកច្រើនឆ្លៃថាធ្លាប់ញ៉ាំតែបើសួរថាធ្លាប់ញ៉ាំកលានសាច់គោអត់ប្រហែលជាភាកតេចាស់ដែលបានញ៉ាំ ចឹងយើងមកមើលរូបមន្តថ្មីជាមួយខ្ញុំទាំងអស់គ្នាថ្ងៃណាយើងហាន់សាច់កោឲ្យបានស្អាងស្ដាងតិចមកយើងច្រាំវាអញ្ចឹងសាច់កោហ្នឹងយើងយកសាច់សុតក៏បានសាច់លេខ្លាញ់ក៏បានបើយើងអ្នកចូលចិត្តមានលឹបលោងជាតិខ្លាញ់តិចតិចយើងយកសាច់លេខ្លាញ់មកបន្ទាប់មកយើងហាន់កុលល្ក្រៃរបស់យើងឲ្យស្អាងស្ដាងដើម្បីយើងងាយស្រួលបកណាជាមួយនឹងដេងរបស់យើងមើលមេងរបស់យើងហាន់ស្អាងស្ដាងដូចគ្នាដែរមកហើយស្លឹកក្រូចសើចរបស់យើងយើងហាន់វារៀងឆ្មាឆ្មាមកងាយស្រួលក្នុងការបកឲ្យវាងាយមាត់ណា ចឹងយើងបុកដេងហើយនឹងស្លឹកក្រេមបញ្ចូលគ្នាមុនបន្ទាប់មកយើងដាក់ស្លឹករស្មីពីក្រោយបន្ទាប់មកយើងថែមខ្ជិយខ្ទឹមសខ្ទឹមកាហ ோம் យើងបុកវាបញ្ចូលគ្នាឲ្យម៉ត់អញ្ចឹងយើងបុកវាឲ្យម៉ត់ចឹងមកហើយយើងថែមប្រទេសកិនមកយើងនឹងដាក់ឲ្យពោះស្អាតអញ្ចឹងបើយើងចូលចិត្តហើយយើងថែមប្រទេសយើងប្រទេសក្របរបស់យើងនឹង៣៤ក្របអីទៀតចឹងទៅអញ្ចឹងបន្ទាប់ពីយើងបុកគ្រឿងហើយយើងដាក់ស៊ីកោរបស់យើងច្រាំហើយនឹងយកមកចូលក្នុងគ្រឿងនឹងគឺយើងបុកបញ្ចូលគ្នា ចឹងបុកធួຫມិចឲ្យវាចូលជាតិដោគ្រឿងជាមួយនឹងសៃកោនឹងឲ្យបានចូលជាតិសក់បន្ទាប់មកយើងដាក់ថែមស្កថែមរត់ឌីតិចមកថែមទឹកត្រីបន្ទាប់មកយើងកំភ្លេចខ្ទិះដូងរបស់យើងគឺខ្ទិះដើមណាយកខ្ទិះដើមអត់យកខ្ទិះចុងទេអញ្ចឹងយើងដាក់ទឹកដាបដាក់ច្រើនតាមចំណងចំនួនចិត្តរបស់យើងទៅតិះដូងហ្នឹងបន្ទាប់មកយើងអាចលួចយកទៅតិចទៅភ្លក់ហើយយើងយកទៅចំអិនមុនតិចទៅនឹងឈានវាឲ្យឆ្អិនមុនតិចទៅភ្លក់មើលថាឆ្ងាញ់ទៅចិត្តហើយចាំ ដាក់ចូលទៅក្នុងបំពងរួយໄសរបស់យើងបំពងໄសរបស់យើងយើងយកអាណារៀងខ្ចីលមមណាដើម្បីច្រកអញ្ចឹងពេលដែលយើងច្រកសាច់រួចហើយយើងយកសកៃដងកបានឬក៏ស្លឹកឆ្អីកបានដែរណាយើងមកចិញ្ចកវាដើម្បីឲ្យវាចេញមកក្រៅតែយកល្អសកៃដងល្អបផុតហើយដាក់ទៅវាស្រួលរੋផងអញ្ចឹងក្រៅពីយើងដាក់វា អានហើយគឺថាយើងត្រូវត្រឡប់វាបានច្រើនដងកុំឲ្យវាខ្លោចដូចរបស់ខ្ញុំអញ្ចឹងណារបស់ខ្ញុំរៀងអឺខ្លោចតិចណាដូចថាអាចបានមើលដិតដល់អញ្ចឹងទៅវារៀងឆេះអញ្ចឹងយកល្អគឺថាធ្វើម៉េចយើងប្រែវាកុំឲ្យវាខ្លោចបែកតែកណាវាបែកវាចេញទឹកជ្រាបចេញមកក្រៅអញ្ចឹងពេលដែលយើងចាប់ដានធ្វើស្អិនហើយយើងយកវាមកសោកមកលោះឲ្យដូចកាលានរបស់យើងធម្មតាអញ្ចឹងគឺថាយើងលោះសំបកវាចេញឲ្យស្អាត លោឲ្យស្ដើងឲ្យដូចកលានរបស់យើងអញ្ចឹងណាងាយស្រួលក្នុងការបកទទួលទានហ្នឹងហើយអញ្ចឹងក្រោយពីយើងបកកលានហើយអោបកសំបោរវាខាងក្រៅហេះៗយើងចាប់ផ្ដើមបកកលានដែរជាឥនស្រាច់កលានកោរបស់យើងនេះឃើញទេចាអូគួរចង់ញ៉ាំហ្មងគ្រាន់ថារបស់ខ្ញុំរៀងស្ងួតតិចហើយវាលាយចេញអស់មិញណាណាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាធ្វើគឺថា អឺប្រយ័ត្នផងពេលទៅយោទៅអាំងឬក៏ដុតហ្នឹងធ្វើម៉េចកុំអោយវាប្រេះបែកដោយរបស់ខ្ញុំអញ្ចឹងណាចាអញ្ចឹងយើងអាចទទួលទានបានហើយហើយបើចុចចិត្តវីដេអូនេះយើងកុំភ្លេចចុច Like ចុច Share ហើយកុំភ្លេចតាមដានវីដេអូពួកខ្ញុំនៅពេលក្រោយៗទៀតណាយើងមានចេញវីដេអូរូបមន្តថ្មីថ្មីជូនបងប្អូនទស្សនាទាំងអស់គ្នាអរគុណច្រើន